និងកញ្ញាប្រិយមិត្តជាទីមេត្រីចាប់ព័ត៌មានដាច់ដライមួយទៀតចាំមន្ត្រីសង្គមស៊ីវិលរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនថាអសមត្ថភាពនៅក្នុងការគ្រប់គ្រងអន្តរប្រវេសខុសច្បាប់ដែលតែងតែលួចចូលឆ្លងដែននិងប្រព្រឹត្តបទល្មើសនៅលើទឹកដីខ្មែរតាមទំនឹងចិត្តចាប់ប្រតិកម្មរបស់អង្គការក្រៅរដ្ឋាភិបាលនេះធ្វើឡើងក្រោយដែលសមត្ថកិច្ចបានខ្វាត់ខ្លួនអន្តរប្រវេសខុសច្បាប់ដែលជាជនជាតិចិននិងជនជាតិវៀតណាមជា100នាក់ នៅពេលដែលពួកគេលបលួចមករស់នៅកម្ពុជានិងធ្វើអាជីវកម្មនៅកម្ពុជាដោយគ្មានលិខិតឆ្លងដែនត្រឹមត្រូវនៅឡើយចាស់ភិរដ្ឋនី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍អំពីរឿងនេះ មន្ត្រីសង្គមសីវលបន្តស្នើយ៉ាងទទូចដល់រដ្ឋាភិបាលនិងស្ថាប័នប្រពន្ធត្រូវបង្កើនការអនុវត្តច្បាប់ស្ដីពីការគ្រប់គ្រងជនអន្តោប្រវេសន៍ខុសច្បាប់ឲ្យមានប្រសិទ្ធភាពដើម្បីការពារដែនអធិបតេយ្យជាតិស្ដាប់ធ្នាប់សង្គមនិងការពារផលប្រយោជន៍ជូនប្រជារដ្ឋដែលជាម្ចាស់ស្រុក ប anyway so so ្រធានថ្មាគុំកាពីសិទ្ធនោះអាថុកលោកនីសកខាលើកឡើងថាការគ្រប់គ្រងអជុនអន្តរប្រទេសខុសច្បាប់គឺជាការធុតទួរខុសត្រៃរបស់រដ្ឋຕົວយ៉ាងណាលោកមើលឃើញថាកម្ពុជាហាក់បណ្ដាលបណ្ដួយអជុនអន្តរប្រទេសខុសច្បាប់ជួលកម្ពុជាយ៉ាងអណ ாத បតីដែលមានជនបរទេសខ្លះថែមទាំងមុខបង្កអសន្តិសុខក្នុងសង្គមទៀតផងលោកលើកឡើងថាកម្ពុជាជាប្រទេសដែលមានប្រជាជនតិចតួច ដូចនេះរដ្ឋាភិបាលគួរតែមានយន្តការគ្រប់គ្រងនិងតុបស្កាត់លំហនិជនអន្តរប្រវេសន៍ខុសច្បាប់ឱ្យមានប្រសិទ្ធភាពដើម្បីរក្សាស្ថិរភាពសន្តិសុខសង្គមនិងការពីផលប្រយោជន៍ជូនប្រជាពលរដ្ឋជាដៅ ហើយយើងព្រួយបារម្ភសំខាន់យើងដឹងហើយថាការហោចូលមកជនជាតិដែលនៅក្នុងប្រទេសភូមិផងរបងជាមួយក្បែរខាងយើងនេះអានឹងវារិតតែធ្វើឲ្យយើងការព្រួយបារម្ភទៅទៀតបើសិនបើយើងបដាប្រដោចឲ្យមានការហោចូលមកការមិនរសនៅក្នុងប្រទេសនឹងកានិច្រើននេះចេះតែបន្តចូលមកហើយដល់ពេលយូរយូរទៅយើងបំពេញតួនាទីឲ្យឲ្យមានភាពស្របស្បទៅអញ្ចឹងយូរយូរទៅយើងសួរថាតើប្រទេសកម្ពុជាយើងមានការគ្រប់គ្រងជន់តំបន់ព្រ ਵੇ សនឹងបានកម្រិតប៉ុណ្ណា លោកនីសុខាបន្តឋារដ្ឋប្រិបាលក្នុងក្រសួងស្ថាប័នជំនាញគួរតាមពិនិត្យវិจัยនៃលិខិតបទដ្ឋានក្នុងប្រវត្តិសាវតារនៃជនបរទេសដែលចូលមករស់នៅកម្ពុជានិងត្រូវអនុវត្តច្បាប់អន្តោប្រវេសន៍ឲ្យបាន្មង្មាត់ លោកថាកាតដែលជន់បរទេសមករស់នៅកម្ពុជាដោយសារីជាបន្តបន្តបំងនេះឆ្លោះមិនចាំងឲ្យឃើញថារដ្ឋាភិបាលហាក់មិនបានខ្វាយខ្វល់ដោះស្រាយបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់នោះឡើយកដីបារម្ភរបស់មន្ត្រីសង្គមសីវរុទ្ធនេះកើតមានឡើងក្រោយដែលសមត្ថកិច្ចខាតវេស័យហនុ ការបិទបိတ်ថ្មីថ្មីនេះបានរកឃើញជនអន្តោប្រវេសន៍ខុសច្បាប់ចំនួនជិត700នាក់ដែលពួកគេមកបើកអាជីវកម្មនិងមុននៅកម្ពុជាដោយខុសច្បាប់ ថ្ងៃនេះប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តបរសៃហនុកាលពីថ្ងៃទី18ខែកញ្ញាឲ្យដឹងថាការបង្ក្រាបលជនអន្តរប្រវេសន៍ខុសច្បាប់ជនជាតិចិននៅវៀតណាមទាំងនោះសមត្ថកិច្ចបានបើកការស៊ើបអង្កេតចាប់តាំងពីថ្ងៃទី13ដល់ថ្ងៃទី17ខែកញ្ញាដែលទីតាំងនោះឈ្មោះស៊ុនសានទីញហើយឆាងឆឹងហើយមានអគារចំនួន3គឺអគារ A B និង C ដែលស្ថិតនៅក្នុងភូមិ3សង្កាត់លេខ3ខេត្តបរសៃហនុ ក្នុងការបង្រក្រាបជនអន្តោប្រវេសន៍ខុសច្បាប់ជនជិតចិនវៀតណាមជាង100នាក់នេះក្នុងក្រៀដែលអាងាធរខាត់បរសៃហនុបន្តយុទ្ធនាការជොះពិនិត្យអាងាប័ណ្ណប្រកបអាជីវកម្មការស្ណាក់នៅនិងការបម្រើការងាររបស់ជនបរទេសព្រមទាំងស្រាវជ្រាវសពអังกฤษលើប័ណ្ណលំនៅបੰខាំងមនុស្សខុសច្បាប់ការធ្វើទរណកម្មនិងប័ណ្ណលំនៅជួយដោះមនុស្សជាដើម រដ្ឋបាលខេត្តបសេអនុបញ្ជាក់ថាជនជាតិចិនវៀតណាមជាង100នាក់នោះត្រូវបានថ្មតកិច្ចខេត្តបសេនោះបញ្ជូនទៅកាន់នយោបាយឋានស៊ើបអង្កេតនៃអគ្គនយោបាយឋានអន្តរប្រវេសដើម្បីបណ្ដឹងចេញពីកម្ពុជាជនបរទេសមួយចំនួនដែលមកនោះនៅលើទឹកដីខ្វាយខុសច្បាប់មិនត្រឹមតែបង្កអសន្តិសុខសង្គមនោះទេគឺបានបង្កការភ័យខ្លាចដល់ប្រជាពលរដ្ឋម្ចាស់ស្រុកថែមទៀតផង ជនណន្តោប្រវេទដូចជាជនជាតិចិននៅវៀតណាមជាដើមតែងតែប្រពត្តបត់ល្មើសបើកពង្រីកការបណ្ដាញអាជីវកម្មបែបអក្រកកម្មនានាជាហូហែព្រមទាំងបានដណ្ដើមទីផ្សារការងាររបស់ប្រជាពលរដ្ឋខ្មែរថែមទៀតផងវទុជាអស៊ីស្រីមិនអាចតាក់តងអក្យនុយកឋានណន្តោប្រវេទលោកគៀតចន្ទរិទ្ធនិងស្នងការនគរបាលខេត្តបាសែននោះលោកជួនណារិនដើម្បីសុំការបញ្ជាក់ជុំវិញរឿងនេះបានទេនៅថ្ងៃទី20